បាទឥឡូវយើងកំពុងតែស្ដារពណ៌ស្ដារអាងខ្ចងបាទយើងលាងអាងវាម្ដងបាទយើងធុំក្លិនហើយបាទទឹកធុំក្លិនហើយនេះកូនខ្ចងមកយើងច្រើនណាស់បងប្អូនចូល10000កូនយើងដាក់លឹកឲ្យវាស៊ីហើយនឹងផ្លែល្ហុងយ៉ាត់បុកឈើដៃចឹងឡើយ